บ่าชูบគ្នាម្ដងទៀតហើយបាទនេះគឺជាប្រភេទបាទ iPhone បាទ8 Plus ម៉ាស៊ីនសម្បកតួសំណុំស៊ីនតែម្ដងបងបងក៏អាចអញ្ជើញមើលផ្ទាល់បានជាមួយនឹងតម្លៃនឹងការបញ្ចុះតម្លៃបាទនេះគឺពណ៌មាសសុទ្ធបាទបងបងកុំភ្លេចឲ្យជួយគ្រប់គ្រងនិងជួយចុច Like និង Share ផងបាទនេះគឺតម្លៃពិសេសជូនសម្រាប់បាទ8 Plus បាទពណ៌មាស 64G បាទអញ្ជើញគ្រប់គ្រងទាំងអស់គ្នាឲ្យដាក់សញ្ញាអបេះដូងមួយហើយកុំភ្លេចជួយចុច Like និង Shareបាទម៉ាស៊ីននេះគឺនៅថ្មីសម្បកតួស្អាតសំណុំស៊ីនបាទម៉ាស៊ីនធានាជូនមករយៈពេល1ខែបាទថែមជូនដុំស៊ីន1បាទថែមជូនស្គីននិងសោមបាទនិងខេសបាទជាពិសេសគឺស្អាត1បាទថែម power bank បាទយ៉ាងហោចក៏បានចុច line និងសញ្ញាមេដៃមួយដែរបាទដាក់សញ្ញាមេដៃ1 line 1ឬក៏ដាក់សញ្ញាបេះដូងហើយដាក់លេខទូរស័ព្ទក្នុងប្រអប់សារថែមជូន power bank 1បាទយើងរង់ការជឿបងប្អូនសូមតម្លាក់លេខទូរស័ព្ទក្នុងប្រអប់សារពេកឬក៏អាចខមមិនសាកសួរបាននៅ model ឬក៏ machine នេះហើយក្រុមការងារនឹងឆាតសួរបងប្អូនបាទពាក់ព័ន្ធនឹង model និងតម្លៃសូមបងប្អូនដាក់លេខទូរស័ព្ទមួយសម្រាប់ងាយស្រួលនឹងការតាក់ទងពួកម៉ែបងប្អូនបាទជាពិសេសក៏មានសេវាកម្មបងរំលោះបាទជាមួយនឹងហាងផ្ទាល់បាទឯកសារងាយៗបាទអញ្ជើញមកមើលផ្ទាល់បាទនៅហាងម៉ាញេទិកបាទអញ្ចឹងតម្លៃពិសេសនេះក៏មានការធានាជូនមួយខែដែរបាទអញ្ចឹងបងៗកុំភ្លេចរុះរាន់ទៅហើយបាទជួយចុចសញ្ញាបេះដូងមួយជាការលើកទឹកចិត្តហើយកុំភ្លេចជួយគាំទ្របាទដាក់លេខទូរស័ព្ទបាទឬក៏ comment សួរតម្លៃនៅខាងក្រោម comment នេះបាទវីដេអូនេះដើម្បីទទួលបានតម្លៃល្អហើយបងប្អូននឹងបញ្ជាក់ជូនហើយបងប្អូននឹងតំណែងទៅក្រុមការងារដើម្បីឲ្យផ្ដល់ជូននៅតម្លៃពិសេសជូនបងបាទអញ្ចឹងបើសិននេះក្រុមការងារតាក់ទងទៅកុំភ្លេចជួយដាក់លេខទូរស័ព្ទមួយនៅក្នុងប្រអប់សារផេកបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការគ្រប់គ្រងនិងស្រឡាញ់មែនទែនបាទនេះគឺ8 plus 64អាមេរិកបាទម៉ាស៊ីនសម្បកតួនៅស្អាតបាទពណ៌មាសសុទ្ធតម្លៃល្អបាទផ្ដល់ជូន265 285បាទអញ្ចឹងជួយដាក់បេះដូងមួយមកហើយដាក់សញ្ញាមេដៃមួយក៏បានដែរបាទជួយចុច like មួយដាក់បេះដូងមួយហើយកុំភ្លេចជួយគ្រប់គ្រងផងនៅវីដេអូនេះហើយកុំភ្លេចសាកសួរបាទនៅប្រម៉ូសិនហាងប្អូនបាទគឺមានការថែមជូនបាទដុំស៊ីន1កាសធម្មតាស្គីនសោមបាទនឹង power bank សម្រាប់អ្នកដែលបាទលេខទូរស័ព្ទក្នុងប្រអប់សារបាទអញ្ចឹងប្រម៉ូសិនពិសេសនេះសម្រាប់ពុកម៉ែបងប្អូនកុំភ្លេចជួយគ្រប់គ្រងផងហើយជួយចុច like ចុច share ផងបាទនេះគឺពិសេសមែនទែនបាទ8 plus ពណ៌មាសបាទអញ្ជើញមកមើលផ្ទាល់បានជាមួយនឹងកម្មវិធីបញ្ចុះតម្លៃបន្ថែមបាទនៅហាង Magnetic បាទការបញ្ចុះតម្លៃនេះគឺយើងផ្ដល់ជូនតែបាទ265ដល់245ដុល្លារទេបាទលឿនឡើងបាទចំនួនមានកំណត់មានតែជាង50គ្រឿងទេបាទស្អាតស្អាតមែនទែនបងប្អូនបាទ8 plus 64ពណ៌មាសបាទម៉ាស៊ីនសម្បកតួនៅសំណុំស្អាតទទួលការគ្រប់គ្រងពីសំណាក់ពុកម៉ែបងប្អូននៅខេត្តនិងនៅភ្នំពេញបាទអញ្ចឹងតម្លៃនេះគឺអរគុណច្រើនមែនទែនសម្រាប់ការគ្រប់គ្រងនិងស្រឡាញ់បាទតម្លៃពិសេស265 285ដុល្លារទេកុំភ្លេចជួយគ្រប់គ្រងដាក់បេះដូងមួយចុចសញ្ញា Like មួយនិងកុំភ្លេចជួយខមមិនលេខទូរស័ព្ទក្នុងប្រអប់សារផេកបាទឬក៏បងប្អូនអាចខមមិនបានសាកសួរតម្លៃនៅខាងក្រោមនេះបានបាទតម្លៃ265 285នៅសំណុំសវតួស្អាតតែម្ដងបាទជួបគ្នានៅវីដេអូបន្តកុំភ្លេចចុច Like ចុច Share ហើយកុំភ្លេចជួយដាក់កម្លាំងចិត្តមួយផងបាក់បេះដូងបាទនៅវីដេអូនេះហើយខមមិនលេខទូរស័ព្ទនៅក្នុងប្រអប់សារខាងក្រោមឬក៏ប្រអប់សារផេកបាទជួបគ្នានៅវីដេអូបន្ត